បរិស័ទប្រុសស្រីសូមស្ដាប់ទេស្នាអញ្ជើញចូលមកស្ដាប់ធម៌ណាព្រះអង្គមុនមកណាយយោយើងត្រៀមខ្លួនកំកាន់ដើយអោអោលោកអើយសូមតាំងចិត្តសំដែងថាអ្នកដែលបានស្ដាប់រងធម្មីហោអង្វយជីរមែងអង្គជាខ្លាសំរងកាយវិជាទៀងសោតាចាំស្ដាប់ធម៌ក៏រំថ្វាយបន្ទីI hear a
ស្ដាប់នៅព្រះធម៌ទេសនា